យើងអត់នៅទេត្រូវអត់ អត់ហើយ ហ្នឹងហើយហើយខ្ញុំចង់ប្រាប់បាញ់ថាខ្ញុំចាប់អារម្មណ៍បាញ់យូរហើយ អត់ទេមិនសមទេមិនសមទេ ហើយអ្នកអូនហៀងនឹងប្តីទៅណានេះផ្ទះហាត់ជ្រាបនេះយីឯងមកប្រាប់បុណ្យការវត្តផងចុះហើយស្រីនឹងណាគេទេមិនមែនអូនហៀងទេអូពីបោតាមពិតប្តីមែនអូនហៀងមានតែអាយតើទេមនាងហៀងទៅណាអូនឹងតោះអឺក្មួយអើយ អូពូអូមៀបសួរពូ អឺអ៊ំថាមកប្រាប់បុណ្យការហើយនេះមិញ គួយ មកអត់ឃើញមីនាងឯង មានអីអូខ្ញុំអត់នៅផ្ទះ ហើយប្តីមីនាងឯងទៅណា អូប្តីខ្ញុំនឹងទៅណាទៅក្រោយផ្ទះបាត់អី តែអ៊ំមានអ៊ំអ៊ំមានទិមួយចង់ប្រាប់មីនាងឯង រឿងអីពូរឿងអីរឿងអីពូរឿងអី អូយរឿងធំណាស់មួយអើយ ការបននឹងមែនពូអូខ្ញុំតើ ទេមែនទេអាបុណ្យការហ្នឹងបុណ្យការហើយរឿងធំជាងនឹងទៀត រឿងអីគេពូរឿងអី អ៊ំសួរមួយ ចាមិនទៅបញ្ហាអីទេរឿងធំនឹងវាគ្មានអីគេហៅពីបនទៀនទេខ្ញុំដឹងចរិតអ៊ំឯងហើយ ក្មួយស្រីមៀតវាធាត់ហ្នឹងណាទេ អូពួកម៉ាក់ខ្ញុំចរិតវាល្អណាស់នៅផ្ទះចេះជួយអឺនិយាយវាថាជួយកិច្ចការងារផ្ទះខ្ញុំបានល្អណាស់ពួកម៉ាក់ខ្ញុំចរិត ប្រក ល្អ បតែល្អហ៎ ចាកៅអៅប្តីខ្ញុំក៏វាបោកដែរណែពួកម៉ាក់ខ្ញុំហ៎ អ៊ំមានរឿងមួយចង់ប្រាប់ យើងអីគេ នេះមិញអ៊ំមកជួបមួយឯងប្រាប់បុណ្យការ ចា តែវាមិនជួប ហើយប្រាប់អាណែហើយមែនអត់អីទេ ប្រាប់ស្អីមិនបានប្រាប់ទេឃើញប្តីម្នាងឯងនឹងអូនហ្នឹង អូ ហូបគ្នាថើកចូលទុកទឹក ស្អីគេ អី អោគ្នាអី ចេះចេះយល់ទេយល់ទេ ស្អីចឹង អត់ចូលទៀតប្តីម្នាងឯងនឹងអូនហ្នឹងគេស្នេហាគ្នាចូលទុកទឹកចេះចេះអូយ៉ាកចៃអ៊ំកាន់សិល8អ៊ំចេះភូតទេ និយាយស្រួលបួលប្តីខ្ញុំល្អណាស់ អូ ប្តីខ្ញុំល្អណាស់មិនបាននិយាយចឹង ហើយអ៊ំចាស់ទុំអ៊ំចេះភូតកុហកពីកើ ណែណែណែប្តីខ្ញុំមួយថ្ងៃមួយថ្ងៃណាគាត់មិនដែលទៅគិតរឿងប្តីផ្ដាស់ដូចតែឯងចឹងទេ លឺពេបែកខា និយាយស្រួលបួលតា អូយអ៊ំសិល8ក្មួយ បីបើឥឡូវហ្នឹងចេញទៅចេញ ឯងមកប្រាប់ជួយតែបនថាឯងនឹងចេះចេះឲ្យនឹង ចេញចេញទៅតាកថា នេះតបយចូលឯងកាន់សិល8ឯងចេះភូតវា ឯងឆ្លោះគ្នាហ្នឹងហ៎ ឯងគាត់ឲ្យល្អសំសំមុខឲ្យឲ្យមកថាប្តីនេះបយយកនេះមករកໄວឯងឯងខំប្រាប់យកដំណងល្អ